រីករាយទស្សនាទាំងអស់គ្នាតាមរយៈរឿងគុំខ្លាំងដៃពេកដូចតទៅ ចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងសប្តាហ៍មុននិយាយមិនទាន់អស់ថ្ងៃនេះសូមតបន្តទៀតត្រង់វគ្គដែលកូននិយាយជាមួយម៉ែគំរោះគំរើយសប្តាហ៍មុនញាតិញោមបានដឹងហើយកូននិយាយទូរស័ព្ទជាមួយម៉ែគំរោះគំរើយនិយាយជាមួយស្រីអាលេះអាលួយមានកូនខ្លះណាញោមបន្តទៀតមានកូនខ្លះម៉ោងមិន10យប់ម៉ែឈឺត្អូនកូនអើយម៉ែចុកពោះណាស់កូនកូនឯងទៅទិញថ្នាំម៉ែតិចមើលវិជាណាស់ចាំព្រឹកបានទេអីហើយបើស្រីវាវិញម៉ោង1ម៉ោង2យប់ឥឡូវអូនអូនឯងឆាប់គេងយ៉ាត់ឈឺណាអូនណាគេងសាប់ស្រីគេក្អកខេះខេះអូនក្អកមែននឹងបងទិញថ្នាំឲ្យលេបអូនអូនឯងលេបថ្នាំណាអូនតាមលេបបងខឹងហើយអានរក់ស្អប់ម៉ាណាម៉ែឪស្រឡាញ់កូនណាស់ញាតញោមហើយកូនកើតមកឪពុកម្ដាយថើបកូនអស់ហើយតាំងពីដៃតាំងពីជើងថើបតាំងពីបាតជើងថើបតាំងពីកាប៉េះគូតហើយកូនហ៊ានថើបម៉ែឪអត់អត់ហ៊ានថើបទេណូថើបម៉ែខ្លាចម៉ែនឹងធំក្លិនមលូធំក្លិនស្រាហើយបើថាស្រីវាវិញហ៎មិនត្រឹមមកថើបឯលិតទៀតនោះឲ្យវាដឹងនឹងកូនហើយจึงថាទៅឲ្យខ្ញុំថើបប៉ាមិនបើប៉ាគូតសិតតែស្រែងហើយចុះអាណាឲ្យឯងថើបគូតថើបតែដៃទៅឲ្យតែដឹងតែរំលឹកគុណឪអ្នកខ្លះទៀតណាញោមតូចចិត្តនឹងឪពុកម្ដាយរបស់ខ្លួនឃើញម៉ែឪខ្លួនឯងកើតមកក្រតូចចិត្តឃើញម៉ែឪគេកើតមកមានតូចចិត្តម៉ែឪខ្លួនឯងអន់ចិត្តម៉ែឪខ្លួនឯងសួរតែគេមានគេមិនចាំយើងអីអ្នកខ្លះតូចចិត្តអើយឪគេឲ្យសិទ្ធិរដ្ឋមន្ត្រីឪគេឲ្យសិទ្ធិរដ្ឋសភារដ្ឋលេខាធិការឪឯងរដ្ឋដែររដ្ឋដប់តែចឹងអីវិនអ្នកខ្លះតូចចិត្តនឹងម្ដាយឯងម្ដាយគេឲ្យគ្រូបង្រៀនម្ដាយគេឲ្យគ្រូបង្រៀនអនុវិទ្យាល័យសាកលវិទ្យាល័យគ្រូបង្រៀនសាលាអន្តរជាតិម្ដាយឯងឲ្យគ្រូដែរគ្រូចូលរូបញោមគិតមើលមើលអ្នកខ្លះអន់ចិត្តទៀតឪពុកគេឲ្យសិតណែណែរងអភិបាលខណ្ឌរងមេប៉ុស្តិ៍រងព្រំដែនឪឯងរងដែរធ្វើទាហានរងគ្រាប់តែចឹងឆ្កុយតូចចិត្តនឹងម្ដាយហើយអ្នកខ្លះប្រឹងធ្វើការងារពេកអត់គិតម្ដាយទុកឲ្យម្ដាយនៅផ្ទះនេះបង្រើឯងទល់អាចាស់ម៉ែនៅផ្ទះមានអាអូនមួយនៅចិត្តផ្ទះកណាទៅធ្វើការបាត់ឲ្យម៉ែដាំបាយហើយយាយនឹងគាត់ចាស់គាត់ចុះពីលើចដើមគាត់វិលមុខពេកគាត់ដួលបែកមាត់នឹងចដើនឹងឈាមម្លេះពេញមាត់អាកូនមកឲ្យធ្វើការទៅបើកឆ្នាំងបាយអត់ឃើញបាយអត់ឃើញមានបាយមកដល់ស្រីឲ្យម៉ែយីម៉ែលើខ្ជិលដល់កណោះបាយមិនដាំដេកស៊ីមលូណោះណែថាឲ្យម៉ែចេះឆ្កុយហើយអ្នកខ្លះម៉ែថាបន្តិចតួចឲ្យរឿងស្នេហាហ្នឹងខឹងម៉ែសិតតែម៉ែនឹងអាក្រក់ម៉ែនឹងមិនល្អទេធ្វើបាបកូនដូចរឿងទុំទាវដូចរឿងយីផាន់ថាយីផាន់នឹងអាក្រក់ណាស់បំបែកស្នេហានាងទាវសិទ្ធិណាគេស្នេហាគ្នាយីផាន់អាក្រក់បំបែកបាក់នាងទាវអត់ស្រឡាញ់កូន No យីផាន់ស្រឡាញ់នាងទាវណាស់យីផាន់នឹងចង់ឲ្យនាងទាវមានមុខមានមាត់មានកិត្តិយសចោយកូនវាបានមានបាននាងទាវទៅដែលអាក្រក់បើនាងទាវល្អមិនស្រឡាញ់នាងទុំទេទុំលោកតើគិតមើលមើលបើនាងទាវចំណាប់មិនស្រឡាញ់លោកទេហើយទុំក៏មិនល្អប្រហែលដែរចំណាប់មកទេសនាលេងឃើញកូនគេដាក់ស្នេហ៍កូនគេអូកណូអីចឹងអីវិនគិតមើលមើលមើលយាយផាន់ណាចិញ្ចឹមនាងទាវ20ឆ្នាំនាងទាវយើមីទាវចង់មកអូសកាឡាអីអញមិនអាទុំទេវើយញោមញោមបាសិកាបាសិកាគូតសាក់ខ្នើយអាយ៉ាអូកណូក ចេញក៏ដឹងចូលក៏ដឹងពួកប៉ុណ្ណាហឹមថាទុំទៅវាទុំទៅហើយប៉ុន្តែយើងអ្នកកាន់សិលឃើញមនុស្សស្លាប់ហើយមិនជួយក៏មិនកើតអូបាសិកាមិនកើតទេតើយកនេះទៅពេទ្យសិនញោមអូយសាច់សណាស់ញោមតើធ្វើយ៉ាងម៉េចណោះញោមអូយញោមមិនសមទេអីវាតើលូកចេះបានលើករួចណាញោមញោមខ្ញុំលូកអាត្មាលូកហើយណាបើមិនលូកលើកមិនរួចទេសុំទោសអឺប្រហើបជើងឲ្យទៀតអូយតំទេញោមអឺអឹចឃើញស្ត្រីដួលយើងលើកស្ត្រីឡើងហើយតែលើកកម្ពស់ស្ត្រីប្រលប់កូនអាយណែបកាយព្រៀបកូនអើយកូនអប្រលប់កាយព្រៀបណានេះអត់ព្រៀបកាយណែបកាយជួបឲ្យដូចដល់វណេតតិចតិចថ្ងៃបាយចិត្តបានប្រពន្ធបានកូនយល់ចិត្តចេញពីធ្វើការមកបាយឆ្អិនប្រពន្ធស្រីក៏រៀកប៉ាប៉ាខ្ញុំមិនកូនមិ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 នហាបែមានរឿងអីបែមកខ្ញុំខ្ញុំទៅផ្ទះយាយមិញណាបែមកលេងអ៊ីនោះមកដល់សួរមកចែអីមីអូនកូនណាគេហ្នឹងប្រាប់តែកូនប៉ាទៅហ្នឹងហើយខ្ញុំប្រាប់គាត់ថាចែខ្ញុំកូនម៉ាក់ភីមប៉ាប៊ុំដល់ពេលគាត់ថាចែអូយភីមនឹងស្អាតហើយបានកូនមកស្អាតទៀតតែប្តីមកដូចកបីហើយពុកឯងមកខ្ញុំខឹងណាខ្ញុំជាកូនប៉ាឯងនេះអាកូនប៉ាធ្វើកាន់ជើងប៉ាកុំកាន់ជើងអ្នកដទៃហ្នឹងហើយហើយខ្ញុំថាចាកូនឯងស្ដីអីគេអត់ខ្ញុំថាខ្ញុំថាចាអ៊ីអ៊ីឯងមិនថាឲ្យប៉ាខ្ញុំចឹងអើប៉ាខ្ញុំមិនមែនមកដូចកបីមិនកបីទេប៉ាខ្ញុំគាត់ល្បៀសណាល្បៀសបងប្អូនជិះកិនមកមើលប៉ាខ្ញុំមិនកបីណាប៉ាខ្ញុំល្មៀសឃើញអត់អាល្មៀសអាល្មៀសហ្នឹងធ្ងន់ជាងកបីទៀតណាកូនអូហើយចៅពីណាគេថាល្មៀសហ្នឹងមកដូចពូវឌ្ឍនៈមកមកដូចពូវឌ្ឍនៈប៉ាយកបាត់ហ៎អូប៉ាកុំនិយាយច្រើនពេក20ម៉ឺនមកនេះយក20ម៉ឺនធ្វើអីទិញបិចចុះបិចប៉ាទិញឲ្យ1ឡូទៅណាអស់ហើយអូយបាត់ខ្ទេចចានិយាយអាណែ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 មនុស្សយើងមិនមែនទៅខ្ជះខ្ជារៀនមួយថ្ងៃបាត់បិច2 3 4ដើមបាត់បិចដូចបាត់អាយុជីវិតយើងចឹងងាប់ប៉ាក៏ធ្ងន់ម៉ែក៏បាត់បិចម្ដងបាត់ជីវិតខ្ញុំបាត់រាប់ពាន់ដើមហ៎បាត់បិចដូចមនុស្សងាប់ចឹងចឹងអើដកបាត់បិចមិនអត់កត់ចាអាដកអត់កត់មិនអត់រៀនចាអាដកអត់រៀនមិនអត់ញ៉ាបាត់ចាអាអត់ញ៉ាបាត់មិនអត់ការងារធ្វើចាអត់ការងារធ្វើមិនអត់លុយចាយអាដកអត់លុយចាយមិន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 ឈឺចាអើហើយមិនក្រៀមក្រំចិត្តចាអាដកក្រៀមក្រំចិត្តទៅមិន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 មុខអាក្រក់អាដកមុខអាក្រក់មិនអត់ប្រពន្ធអត់ប្រពន្ធមិនអត់កូនដល់អត់កូនមិនមិនមិនឈឺអាដល់ឈឺមិនងាប់ចាចាហ៎ចាវាអស់ទៅមកបាត់បិចឡើងងាប់ហ្នឹងអូចាកុំនេះណែចាំប៉ាទិញឲ្យប៉ាបិចអីថែសាយស្រួលតែទៅផ្ទះថ្ងៃហ្នឹងប៉ានាំដើរលេងទៅងូតទឹកងូតអីកូនផ្ទះយើងនៅហ្នឹងផ្ទះនៅហ្នឹងឲ្យទៅងូតទឹកយ៉ាហេកូននេះកូនរើសតើរើសធុងសម្រាមវិញមុខស្តៀងតាវិកទ័រអេបាយចិត្តបាយវិញឡោយហ៎ហើយឯងថ្ងៃហ្នឹងឯងថោដូចតថ្ងៃចឹងខកូនចូលក្នុងពុបអូសកាឡាឯងសួរឯងថ្ងៃហ្នឹងថ្ងៃអីគេណាសួរខ្លួនថ្ងៃហ្នឹងហ៎ថ្ងៃសៅរ៍ខ្ញុំនឹកថាថ្ងៃសៅរ៍ហើយតែក្នុងឡងនិយាយគេសេធំធំឯងឃើញអត់សេធំធំអញឃើញហើយថ្ងៃ8អូយធ្វើប្តីគេល្ងងល្ងងមែនណាអាថ្ងៃអីគេថ្ងៃចុងសប្តាហ៍អូយលោកអីឡងមកឯងនេះអូយគេតែមនុស្សប៉ុណ្ណាអត់តែបានខ្លួនគេហើយភ្លេចឲ្យលេងមានតែមួយថ្ងៃហ្នឹងផងណាងាប់លើហ្នឹងថ្ងៃហ្នឹងបងដឹងហើយថ្ងៃសិទ្ធិនារីអន្តរជាតិ8មិនិនាពៅព្រលឹងថ្ងៃហ្នឹងអីអូនឯងបាច់ធ្វើទុកឲ្យបងអ្នកធ្វើអីអីទាំងអស់ហ៎ ហត់តបងឯងនេះ ឲ្យបងហត់តបង បងធ្វើតបងទៅ អូនឯងដេកតែមិនសបាយស្រួល ហើយចុះថ្ងៃធម្មតា ថ្ងៃធម្មតាយើងធ្វើពីរនាក់ អូនឯងដាំបាយចឹង បងជួយស្លណា ដល់ថ្ងៃហ្នឹងឆ្លក៏បង គុកអាក៏បង ដាំបាយបងអីក៏បង បងទាំងអស់ អូនឯងចាំតែពីស្រួល។ ថ្ងៃថ្ងៃធម្មតាយើងចែកនេះហត់ ថ្ងៃហ្នឹងខ្ញុំចាំស្រួលណា ហ្នឹងហើយ ណែមិនភ្លេចទេ មួយឆ្នាំម្ដង សិទ្ធិនារីអន្តរជាតិ8មីនា យើងអត់ឆ្លោះគ្នាទេ យល់ទេ? យើងស្រឡាញ់គ្នា ឥឡូវនាំគ្នាទៅញ៉ាំស៊ុបឲ្យកូនមួយទឹករួចហើយ មកឯងមក នីសត្វ ចំនួនទី24 នេះ និស្សិតដែរ ដឹងសត្វអីទេ? សត្វសក់ បើណែដឹង តាំងនាំអាចចូលក្លាប់ទៀត ចូលទៀត ដឹងនិស្សិតខាងណាដែរ អាហ្នឹងនិស្សិតឃើញតែក្បែរ ច្រៀងផង ច្រៀងផង សេកាហើយ សេកាហើយ សេកាណែ ក៏រស់មកចា អេសេកាលោក សេកាលោក អេសេកាលោក សេកាលោក អូកាលអត់អត់ ចាំមកលើមកលើមកលើមកមកលើមកលើមកលើមកស្អីគេ អូយ ដល់ស្អីនេះ ចែកគ្នាធ្វើហើយ អែមានអីធ្វើគេ អឺចា អត់អីធ្វើ អត់មែន មិនចា ថ្ងៃមុននៅសុកសុកបបួលអញទៅធ្វើច្រមុះ មែនណ បើខ្ញុំខ្ញុំបើសិនជាតោដូចនេះ តតក្តោងតិចល្អហ្មង ច្រមុះកុំធ្វើ ធ្វើទៅវាស្អាត ឈឺណាស់ ឈឺមិន បើធ្វើមាត់អត់សូវអីទេ តែខ្ញុំចង់ធ្វើច្រមុះជាង ច្រមុះធ្វើឈឺណាស់ មាត់ខ្ញុំបានហើយ ខ្ញុំអត់ធ្វើច្រមុះទៀតទេ នៅតែអត់យល់ អានិយាយដែរដែរឡើង124 ហើយបើខ្ញុំមាត់ខ្ញុំបានមែន ខ្ញុំបាច់ទៅធ្វើមាត់អីទៀត ខ្ញុំធ្វើតែច្រមុះបានហើយ អើដូចមាត់អញ្ចឹងមិនគួរធ្វើ ហ៎ ហ៎ អូជើងសោះងបធោឯងស្មាស្អី ស្អីគេជើងហ្នឹង ជើងដើមនេះ ជួយមើលនេះ ជើងណា មើលមើល ជើងដើម ជើងដែរនេះ ជើងដែរ ហេ អាចង់មើលជើង គេលើកជើងឲ្យមើលខាងគេ ជើងដែរ ជើងដែរហ្នឹងកែងផ្លាប់ដើមមាត់ឡើយ ជើងមើលជើង អូយអូយអូយ រមួលក្បាល អូយអូយអូយ តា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  អូយ ចាប់ ចាត់អីគេមិញ អើយ ហេងមុនណា កុំបានក្មួយឯងមកមែននេះចា អូឲ្យកាន់ពេញហងម៉ាត់ អូយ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  រមួលកពើ មើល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  អូយ អា មកវិញណា រមួលកពើដែរ ងាប់អើខ្ញុំឡើងឡើង ម៉ាស់គេ ភ្លើអាដឹងហួល អីទៅទៀមទាសិតអីដែរ ណែ អេគេស្មាគេស្រីស្អាតដៃកំធ្វើណរុះ អើយ ទៀតទៀតទៀត អញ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  អានេះវាហែមករត់តែដុំដុំហ្នឹង ល្អអើយល្អ មកមិនបាញ់ចូលអូនទេ ល្អអើយល្អ មកមិនបាញ់ចូល សំឡាងមកណាស់បាញ់ប្រែព្រៃ យ៉ាយ៉ាយ៉ា ដូចព្រាយមក អងឯស្រីដូចឆ្កែព្រៃ អូ ចាថាគាត់ចឹងអា អត់មានពាក្យអាសើ ចាថាគាត់ដូចឆ្កែព្រៃ ដូចក៏ជ្រងសោះហ្នឹងណា ណែ ស្អាតណាស់ ស្អាតណាស់ សាច់លងលងខ្ចីយើងឯងទៀត កោចូល ដូចដូចដូចគក់ អឺអញមើល ណាស់មើល អូមកគូត អូយស្អាតដល់លោកអើយ អឺ អូយ ថ្ងៃនឹងសិទ្ធនារីហ៎ អូយគេសិទ្ធនារី អត់សិទ្ធនារី យើងនឹងសិទ្ធអីទេនេះ ណែណែណែ នារីកន្លែងណាខ្លះនោះ ណែ កំភ្លើពីចកេះមកលើនារីហើយ ចិត្តទៅក្រោម ក្រោមប្រូ អើយខ្មាស់គេទេ និយាយចេញមកដែរ អេនេះបជាវ មិនបជាវទេ បឆេះជាគៀង អូយ ចេះថាមកច្រមុះគាត់ស្អាតណា ស្រួចណាស់ញ៉ែ មិនក៏គេអី ចាំចាំ ចាំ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  តែមើលងាយស្ត្រីភេទ ចាំចាំហេវចាំមក ស្ត្រីភេទប៉ុន្តែផ្លោកពីបគី ហេស្ត្រីអូយអូយឡើងឡើងគុំចេះ អើយត្រូវការនេះហ៎ អីគេ កោខ្យល់ អូ ងាប់អញហើយ ណែណែខុសគេឃើញហ្នឹងគេគេជាខ្យល់វិញបាត់ហើយមិនបាច់ចាំកោឲ្យគេទេ បាច់ឯងកោជប់ពេក ហើយ កោមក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 ឲ្យគាត់ធ្វើអីអូ អាឡូ អឺមានបើកស្អីផងយ៉ាលូដែរ ដល់អាឡូ អេយ៉ាងណាមានមើលកុហកគេកុហកឲ្យត្រួលបួន កុហកអត់នងយ៉ាងខកដែរ អូភ្លេច អូសាវាបាត់បែកថាច់បាត់ណា អាឡូណាគេហ្នឹង ជាវ កាក់ណាពេជ្រហ៎អូយថ្ងៃហ្នឹងវល់ចា ឥឡូវជាប់ស៊ីព្រូន ណែជាប់ស៊ីព្រូនស្អីថា អុយចាំថ្ងៃក្រោយថ្ងៃហ្នឹងអត់ស្រួលខ្លួនទេបាយបាត់ ហេរងថ្ងៃស៊ីបាយស៊ីចលេន អូចេះបង្អាប់គ្នា និយាយចាំ អាប់គ្នានេះមែនទេងាប់អញហើយ លោកសាច់ដុំ មើលពណ៌សាច់តែពណ៌សាច់មើលពណ៌សាច់ អញមែនទេ ហើយ អ៊ីតា ចា អូយលឺហើយបើអត់ដឹងគេឈឺឯង ណែឃើញយើងនឹងភេទទី3ចេញសំឡេងពុតមករហូតហ្នឹង ណែគេប្រើបាន7 10សំឡេងណា ណែថ្ងៃហ្នឹងសិននារីផងកដាលលេងមួយគ្នា អត់ទៅសាលាទៅអី អើយទៅសាលាណាគេហៅកោខ្យល់ណោ កោខ្យល់ណាសម្រាប់មួយថ្ងៃទៅ ឥឡូវចេះយើងទាំងអស់គ្នាគួរតែកែខំប្រឹងរៀនសូត្រ ហ្នឹងហើយ ខំហើយរាល់ថ្ងៃ ហើយឥឡូវតែចេះទៅពីតាគាត់បរៀន រៀនអីគេ តែប្រាប់ ពាក្យស្លោកហ៎ ពាក្យស្លោកអីពាក្យឲ្យយើងរៀនរៀនឲ្យបានចាំ មេរៀនណា រៀនមើលអានភាសា មេរៀនវាមិនមែនចេះតែរៀនរៀនចាំទេណាបើយើងចង់ឲ្យចងចាំឲ្យប្រកែជាងគេជាប់លេខ1រាល់ឆ្នាំ ធ្វើម៉េច ទី1គឺយើងគេងឲ្យបានគ្រប់គ្រាន់ គេងបានគ្រប់គ្រាន់ សំខាន់គឺគេងទោះបីយើងរវល់មិនក៏ដោយ ដេកបានអត់ យើងឆ្លៀតពេលយ៉ាងហោចណាស់ក៏គេងបានពី6ម៉ោងទៅ8ម៉ោងដែរ អូ គេងរហូត គេងឲ្យបានគ្រប់គ្រាន់ អូថ្ងៃមុនខ្ញុំគេង4 10ម៉ោងហ៎ អូអាហ្នឹងទៅហើយមិនទៀត ហើយយើងក្រោកពីព្រឹកក្រោកពីម៉ោង6 ម៉ោង6 ម៉ោង6 ពេលក្រោកសំខាន់គឺយើងមិនមែនចេះក្រោកក្រោកណាយើងត្រូវបើកភ្នែក អើទៅក្រោកបើកភ្នែក ក្រោកបើកភ្នែកមើលមិនឃើញ បើកភ្នែកយើងជួនកាលយើងបើកភ្លាមភ្លាមយើងដើរទៅបុកអញ្ចឹងយើងប្រើពេលវាបើកឲ្យស្រឡះហ្មង2ម៉ោងពេញហ្មង អូ2ម៉ោងមិនបើកស្រឡះ វាទុកកែ បើកភ្នែកងាប់ហ่า ហើយមិនទៀត ចូលបន្ទប់ទឹកមុជទឹកទាំងដុសធ្មេញទាំងអីទាំងអស់ហ្នឹងចំណាយពេលតែ3ម៉ោងបានហើយ 3ម៉ោង បើកភ្នែក2អីទេសល់ពេលខ្លះ ពីព្រឹកដល់ម៉ោងធ្វើមូទឹកចូលវាចូល3 4ម៉ោង 6ម៉ោង ម៉ោងមិន10ទេ 6ម៉ោង ចេញមកវិញគឺយើងត្រូវការស្លៀកពាក់ ស្លៀកពាក់ ស្លៀកពាក់យើងត្រូវអនាម័យ ចា ស្លៀកស្អាតយើងត្រូវរើសកៅអៅមើលអាណាចំសំខ្លួនយើងយើងមើលយ៉ាងហោចណាស់ក៏ពិនិត្យ2ម៉ោងដែរ 2ម៉ោងទៀតវាចូល8 9ម៉ោងហើយ 8 9ម៉ោង ហើយបាយព្រឹក បាយព្រឹក បាយព្រឹកយ៉ាងហោចក៏3ម៉ោងនេះក៏ពះដើរស្រួលយើងបាយហើយយើងត្រូវការសម្រាក ហើយចូលរៀនម៉ោងប៉ុន្មាន 2ម៉ោងទៀត ហើយ 2ម៉ោង ហើយសម្រាកហើយយើងត្រូវការសប្បាយយើងកំសាន្តយើងមើលទូទស្សន៍យ៉ាងហោចទៅក៏មើលទូទស្សន៍បាន4ម៉ោងដែរ ហើយ ហើយរៀនទៅវាដល់ម៉ោង9យប់ហើយ ធ្វើមិនបកាយបើរៀន ហើយចូលរៀនម៉ោងប៉ុន្មាន ពេលទៅអស់ហើយ ហើយចូលរៀនម៉ោងប៉ុន្មាន ចូលរៀនម៉ោង7ព្រឹក ហើយម៉ោង7ព្រឹកឯងខុសឯងរៀបរាប់ដល់ម៉ោងយប់វិញ ចូលម៉ោងរៀន7ព្រឹកក្រោកពីដេករំដោះមិញលុបមុខ7ម៉ោងហើយ ដល់ម៉ោង9យប់ទេយើងកុំធ្វើអញ្ចឹងហើយចង់រៀនបកាយអត់ ចង់ បើធ្វើបកាយកុំបើចង់រៀនបកាយកុំធ្វើអញ្ចឹង ធ្វើម៉េច ក្រោកពីព្រឹកទៅសាលាទៅ អើនិយាយដល់អត់និយាយ អើយចាក់តាល អូយស្អីគេណា ញ៉ាំមិនសុកចិត្តទេ ឆេងឆេងឆេង ញ៉ាំមិនសុកចិត្តទេញ៉ាំមិនសុកចិត្តទេកាលមកសូមស្នេហ៍ថាខ្លួន កំឡងអូយពើគូណាស់លោកលោកតោះតោះ តោះ តោះ ជិះម៉ូតូដើរលេង អូជិះម៉ូតូដើរលេងម៉ាក់ អូខេ ខ្ញុំវាស្លៀកខ្លីផង ដប់ អញដប់អញដប់ ខ្ញុំខ្ញុំ ខ្ញុំដប់ នឹងសិទ្ធនារីត្រូវនារីដប់ ណែខ្ញុំនារីខ្ញុំអ្នកដប់បងឯងគ្មាននារីស្អីទេ យើងនារីខ្លះឥឡូវយើងអង្គុយបន្ទាប់ មកកណាត់លើនារីកណាត់ក្រមប្រុសបាច់ខ្ញុំស្រី ណាខ្ញុំប្រុសខ្ញុំបើកវិញ ខ្ញុំវិញថ្ងៃហ្នឹងថ្ងៃសិទ្ធរបស់ខ្ញុំខ្ញុំចង់បង្ហោះឆ្វេងបង្ហោះស្ដាំបង្ហោះលើបង្ហោះក្រោមចេះទាំងអស់ហ្នឹងមក អូខេតា ដល់សតនី ឡើងមក ណាម៉ូតូ អត់សូវបកែណា ឡើងនេះនេះ វល់ហើយ ឡើងម៉ូតូ ឡើងមក អត់ឃើញម៉ូតូហើយ ឡើង ខ្ញុំឡើងសិនចឹង លើកជើងស្រួល នេះនេះឡើងមកនេះនេះអាមកមកឡើងឡើងឡើង4នាក់4នាក់4នាក់ជួយ4នាក់ អើយកែបល្មម ហេមិននេះកែបល្មម មិនធ្វើខ្វិច ជីបែក្រោយចឹង ជីបែក្រោយយើងមើលពីក្រោយខ្លាចឡានគេមកពីក្រោយ បាច់មានអ្នកក្រោយមកទៀតហើយបែមួយមុខណា ត្រៀម អត់មក មកមកជើង ណែ អូយបញ្ញាខាងទៅ បែមួយមុខអូនហេ តោះ កុំកេងចំណេញលើយើង ដាក់លេងណា បញ្ញាតោះ ដាក់ណា អូយតោះ បង្ហោះឲ្យធម្មតា ធម្មតាធម្មតា ហ៎រី អូយអូយ គេដាក់លេងមិនក៏បន្ទប់ ដាក់លេងទៅព្រះកធិញបុកបាល់ពួកឯងបុកតគ្នានោះ តបតបទីតបទី មិនឯងដប់វិញ មកតតតតតតាកាច់សាផង លឿនលឿន លឿនលឿនតោះលឿនពុំ ណែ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 កាត់ទៅ ម៉ូតូទៅអញទឹកមកមកអេមកមកអញទឹកម៉ូតូទៅហើយ អត់មានបលិសទេការងារឯងហ្នឹងវាអត់ស៊ីជាមួយបលិសការងារវាអត់អីច្រើនទេស្រាស្រាមានតែផ្ទះឆាហ្នឹងអាហ្នឹងអាប៉ោងញីឈ្មោល ចាថ្ងៃនេះថ្ងៃសិតតែបេះមួយអស់ដៃហ្មងណែលបង អត់ចុះ ពូនោះនេះហ្នឹង ពូនោះអត់តន់មកដល់មកមកពីរអ្នកដោយសិនណា ពីរអ្នកដោយក៏បានដែរងាប់ហើយថ្ងៃនេះចង់តែលេងសឹងអីអីហើយគ្រូយូរយូរម៉េះមើលមើលមើលងាប់អើយមានអាប៉ោងដាក់ដេញខ្ទះ អាចាក់មក មើលឡើ ចាក់ក្រាស់ស៊ីក្រាស់ចាក់ស្ដៅ ឥឡូវឥឡូវខ្ញុំចាក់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 ស្ដៅចាក់ស្ដាងប៉ុណ្ណាប៉ុណ្ណាប៉ុណ្ណាមិញបាញ់ហើយហ៎ បាញ់ហើយហើយ ឥឡូវអ៊ុតសិនខ្ញុំអ៊ុតសិនណាខ្ញុំអ៊ុតអេខ្ពស់ហើយថយ ណាអ៊ុតចឹងឯងផ្លប់ឡើយអញ អឺបានណាបានណាបានណាបាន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  ក្រាស់ មិនបានក្រាស់ អាតាតាតាអ៊ុតក្រាស់ចេញក្រាស់ហើយ ណែមិនខ្ញុំអ៊ុតស្ដើងណាកុំលេងរកស៊ីខូច តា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 អ៊ុតក្រាស់វាចេញក្រាស់អាប៉ោងហ៎ រកស៊ីអាស្រួលបួនណា អេកុំអារបៀបចាញ់មកដៃធ្វើរកឯងចឹងអូយប្រាប់ឲ្យហើយ អីគោម៉េះម៉ែអីយើងហ្នឹងគាត់ថាចាញ់មកដៃសោះរករឿងអំពើហិង្សាម៉េះចាក់ ឈប់ចាក់លើ ចា យ៉ាលេស្រួលបួនណាតាមស្រួលបួនរឿងថ្ងៃហ្នឹង ចាក់ទៅចាញ់1000សោះក៏ល្អ ម៉េះចាក់ក្រាស់ម្ដងមិនចាក់ស្ដាងចាញ់ក្រាស់ឡើយចាក់ក្រាស់ ខ្ញុំនេះលេង20ឆ្នាំតែមានផ្ទះនៅ ផងអត់វាហើយបបលស្រួលបួសិន មកទៀតអត់ណា ថយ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  ដែលតែនេះអត់ដែលលេអាប៉ោងអីអីអញឡូវអា អើ យេ មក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  មើលយកអត់អត់ឡើងខំធ្វើឲ្យគេធ្លាក់ បាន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  ចេញស្ដើង មិនបានចេញស្ដើងទៀត អាទៅអត់ស្ដើងចេញស្ដើង អញទ្រាំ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 មិនបានអញទ្រាំបានឡើយ ចេះចាក់ទៀតមក ចាក់ស៊ីឡើងអស់លុយអីអាយ៉ា អត់ស្ដាប់សូហ្មង អូម៉េះម៉េះគេចាក់ ឯងណាឯងណា ស្អី អឺផ្ទះយើងឆេះឯងគូបលុតអត់ ផ្ទះឆេះអត់មិនមិនបានមកនិយាយប្រាប់មិនកុំទៅបលុតហ៎មិនកុំមិនបលុត ខ្ញុំចាំសួរយោបល់ឯងសិន អូយផ្ទះឆេះអស់ហើយលោកហើយទៅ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 បលុតទៅបលុតទៅបលុតទៅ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  មិនបាច់ទៅទេ ថៃ ទៅក៏មិនទាន់នឹងការមកឆេះចិត្តអស់ហើយហ្នឹង អូណែមកចាក់អាប៉ោងក៏លោស្ដា តែអាប្តីក្មេងហេងសយមែនអញស្អប់ណាស់អាប្តីក្មេងយកលេលើលេលើលេលើគ្មានដឹងខ្យល់អីចឹងថយឆ្ងាយ ខ្ញុំភ្លឺតែថ្ងៃយប់ខ្ញុំច្បាស់ដែរតា អើណែស្ងៀមមិនបាច់និយាយតមាត់អីច្រើនទេ មិនលុយមិនដូច5000ណាបាត់1000ទៅណាអី ខ្ញុំតែកណិតអាក្រក់តាំងពីលុយចឹងទេ អា5000ណាមិញហ្នឹង អូយចាញ់ខ្ញុំមិញណាអញទ្រាំបានអញលេងទ្រាំបានឡូវអូយឯងអូយហាថៃមិនអីអូនថៃទៅថៃទៅថៃបបាក់ទ្រាំណាស់ឯងហើយវារឿងស្អីកើតអីស៊ីឆ្អែតពេកអូយអញសយសយសយណាស់សយណាស់ប្រាប់ប្រឆាំងកុំឲ្យមកកុំឲ្យមកថ្ងៃហ្នឹងថ្ងៃអញមានតែមួយថ្ងៃទេជាអាចង្រៃប្តីនេះវៃសួរអាចាស់ទៀតអត់ជាប្តីដល់ថ្នាក់ហ្នឹងវៃចាក់ក្រាស់ចាក់ស្ដាងម្ដងហ្នឹងវាសល់ប៉ុណ្ណឹងតើអាយុឯងចាក់ក្រាស់អអញក្រាស់មែនបើចាក់ក្រាស់មកក្រាស់ហើយចំណាក់នេះហើយនោះមិនចាក់ក្រាស់ចាក់ក្រាស់បាច់អត់ទេចាក្រាស់ក្រាស់ស្ដាងទៀតអូយអាប្តីចង្រៃខ្ញុំភ្លេចថាឯងខ្ញុំភ្លេចថាឯងជ្រុះអស់ខ្លះហើយស្ដាងអញចំណាស់ហ្នឹងមកជ្រុះស្ដាងខ្លះហើយបើចាយអត់នេះអស់លុយហើយឯងហូបបាយសិនតើឯងអត់អត់ណែលបងខ្ញុំអស់លុយហើយប៉ុណ្ណាអស់លុយឈប់លេងកុំកុំខ្ញុំនៅលេងទៀតខ្ញុំចង់ដាក់ប្តីខ្ញុំប្រចាំបានបានយកមើលធ្វើអីអស់តាបាយបើយកប៉ែខ្ញុំយកណែខ្ញុំប្រាប់ឲ្យហើយមុខឯងចឹងគ្មានអាណាគេសយកទេគេសំបីតែខ្ញុំគេយកឯងប៉ុណ្ណឹងថយឲ្យឆ្ងាយអាប្តីហេងសុយស្អប់ណាស់អញស្អប់ណាស់អើយឯងកុំស្អប់ណាស់ស្អប់ណាស់ឯងសិតហេបងហេហេហេបងហេហេអូយរឿងអីហារឿងអីបានមកវាយដំចំធាក់គ្នាចឹងស្អីគេនេះមករឿងអីលបែងស៊ីសងគេបិទអស់មិនមកលេងលបែងហ្នឹងហើយហើយមិនគាត់មកចងំលេងតែប៉ោងចឹងនិយាយគេបិទខ្ញុំបងឯងមើលវាអត់បងឯងមើលអត់ទេតែខ្ញុំនិយាយគាត់ថ្ងៃហ្នឹងអាងសិតនារីណាគាត់តាំងពីព្រឹកមកលេងលបែងចោលកូនចោលចៅចោលចានចោលឆ្នាំងហើយខ្ញុំមកប្រើអំពើហិង្សាដល់ខ្ញុំទៀតខ្ញុំទ្រាំបានខ្ញុំធាក់មួយជើងទៅអានឹងប្រើសិតខុសច្បាប់សិតនារីអន្តរជាតិគេមិនមែនឲ្យមានសិតមកលេងលបែងមកវាយដំចំធាក់គេចឹងទេវាខុសច្បាប់យល់ទេយើងយកសិតហ្នឹងគឺថាសិតស្មើគ្នាណាហ្នឹងហើយអូចឹងហ្នឹងចាំធ្វើអញ្ចឹងខុសអីចាខុសអ៊ំខុសហ្នឹងហើយអត់មកត្រូវលេងលបែងចឹងទេអាចស្រឡាញ់គេបានរាល់ថ្ងៃទៅមិនតែយកពេលវេលាដើរលេងញ៉ាំអីជុំគ្រួសារអូយឯងឯងខ្ញុំវាមិនដឹងខ្ញុំសូវដឹងអីខ្ញុំថាឯងយកប្តីក្មេងទៅមិនដឹងអីឥឡូវខ្ញុំចាស់ក៏មិនដឹងអីខ្ញុំសុំទោសឯងណាឯងណាជាស្រ័យរបស់ឯងត្រូវឯងចោលចាអរគុណចាអរគុណសម្រាប់ក្រុមកំប្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN របស់ពួកយើង